បាទសូមគ្រប់នឹងជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយមានចំណងជើងថាបងស្រីម្នាក់សម្ដែងការហួសចិត្តនិងពូរត់ផាសាប់ដែលប្រើសម្ដីមិនសមរម្យដោយមនុស្សបែកឆ្នាំថាអញហែងបាទអញងាយពេញពេញមាត់បាទពិតជាសម្ដីអត់មានការគួរសមបាទសម្ដីឆ្លើយបាទពូផាសាប់ម្នាក់បាទមុននឹងចូលទស្សនានៅអត្ថបទនេះសូមជួយ Subscribe ហើយចូលរុះសញ្ញាកណ្ដឹងបាទដើម្បីនឹងទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទមួយរយៈចុងក្រោយនេះឃើញឧស្សាហ៍មានករណីផ្លែកផ្លែកជាច្រើនជាមួយកង់3 Fast App India ដែលជាមួយនឹងបាទជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបនេះសម្រាប់ដឹកភ្ញៀវគ្រប់ទីកន្លែងក្នុងរាជធានីភ្នំពេញដោយសារតែបាទមានអ្នកជិះកាន់តែច្រើនក៏មានជនខិលខូចនិងមនុស្សសម្ដីមិនសមរម្យក៏កាន់បាទទៅកាន់អតិថិជនបាទដោយមានករណីប្អូនស្រីម្នាក់មានឈ្មោះថាលាក់អូនបាទបានបង្ហាញអារម្មណ៍ខឹងសម្បាជាមួយរត់អ្នករត់កង់3បាទអ្នករត់ផាស្អាប់ដែលប្រើប្រាស់សម្ដីដែលមិនសមរម្យទៅលើទៅកាន់គាត់ដោយនិយាយថាធ្លាប់តែឃើញគេផុសតាម Facebook ឥឡូវជួបខ្លួនឯងផ្ទាល់ហើយមិនដែលខឹងអីដល់ថ្នាក់នឹងទេលោកជាមួយនេះវាធ្វើហើយបាទធ្វើឲ្យខ្ញុំវាឆ្លើយដូចក្មេងបែកឆ្នាំខ្ញុំជិះបាទផាសអាប់វាទោះបីបាទជិះផាសអាប់វាតួសំណង12បាទទៅសំណង12ជាន់បាទវាជិះខួសកន្លែងខ្ញុំបានត្រូវឈប់គ្រាន់តែសួរវាថាពូស្គាល់សំណង12អត់ស្រាប់តែវានិយាយសុទ្ធតែអញថ្ងៃមួយខ្ញុំអានេះបើមិនបែកឆ្នាំក៏មកពីព្រៃដែរបាទហើយនៅមានមុខមកទាលុយអញទៀតអញមិនមែនស្ដាយលុយប៉ុណ្ណឹងទេតែកុំឲ្យស្ដាយចិត្តឲ្យសោះឲ្យទៅមនុស្សធន់ដូចឯងបើមានមនុស្សធន់ដូចឯងហ្នឹងខូចបងបងផាសអាប់បាទគេល្អល្អអស់ហើយអញគេឯងប៉ុណ្ណឹងបាទទៅតិចទៅនៅតិចទេណាបាទបងប្អូនជួយសៀឲ្យបាទកុំហ៊ុនផាសអាប់ឃើញផងព្រោះសម្បូរណាស់ឥឡូវហ្នឹងបាទហ្នឹងហើយបាទក្រាន់តែគេសួរតិចតួចប្រើពាក្យសម្ដីសត្វថាថ្ងៃបាទពាក្យទៀតឆ្លួយបាទគ្មានការគួរសមបាទហ្នឹងហើយមនុស្សអញ្ចឹងផាសអាប់មួយចំនួនបានពិតជាឆ្លួយមែនតើបាទអត្តបទព័ត៌មាននេះខ្ញុំបានជម្រាបជូននៅពេលនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា